miền bong bồn nhưng thay mùi chủng nón cứ trong chắp đàm chủng mùi từng YouTube mà thế và tại có tỷ bạn nâng cảផលិត video បានដឹងថាផលិត video ប្រភេទអីដើម្បី upload ចូលទៅក្នុង channel YouTube តែប៉ុន្តែមានប្រភេទ video ឬក៏ content ច្រើនប្រភេទមែនទែនដើម្បីយើងអាចផលិតបានហើយយើងផលិតដោយ free ដោយមិនចំណាយលុយទៀតដែលយើងប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃគឺបងប្អូនអាចថតអ្វីៗដែលនៅជុំវិញខ្លួនយើងថតអំពីជំនាញរបស់យើងថតពីទេពកោសល្យរបស់យើងដែលឡែកពេលបច្ចុប្បន្ននេះបើសិនបើយើងចង់ផលិត video បែប AI ក៏ល្អមួយយ៉ាងដែរឬក៏ផលិត video បែបតុក្កតាក៏ល្អមួយយ៉ាងដែរអ្វីសំខាន់គឺបងប្អូនមានដងឬក៏មានទេពកោសល្យឬក៏ចិត្តចង់ក្នុងការផលិតអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពី content មួយប្រភេទដល់បងប្អូនទាំងអស់គ្នាទាក់ទងទៅនឹង content បែបតុក្កតាដើម្បីយើង upload ចូលទៅក្នុង channel YouTube សម្រាប់បងប្អូនថ្មីទាំងអស់គ្នាដែលមានបំណងចង់ចាប់ផ្ដើមជាមួយ YouTube ដោយយើងប្រើប្រាស់ជាមួយនឹងវីដេអូតុក្កតាអាចសាងប្រាក់ចំណូលបានជាក់ស្ដែងបងប្អូនទាំងអស់គ្នាគឺខ្ញុំធ្វើបានបែបនេះណាគឺជាប្រភេទcontent មួយខ្ញុំគិតថាបងប្អូនទាំងអស់គ្នាធ្លាប់ឃើញគេធ្វើដាក់ចូលទៅក្នុង channel YouTube ហើយគេបែបថតពិតណាថតពិតគេធ្វើតុបតែង background តុបតែងតួអញ្ចឹងទៅអញ្ចឹងនេះគឺជាប្រភេទវីដេអូខ្ញុំគិតថាបងប្អូនមួយចំនួនគឺចង់ផលិតមែនតើប៉ុន្តែពិបាកផលិតត្រង់ថាវីដេអូបែបហ្នឹងគឺយើងត្រូវការចំណាយពេលមែនតើហើយវីដេអូបែបហ្នឹងគឺយើងត្រូវការគ្នាច្រើនក្នុងការរៀបចំអញ្ចឹងទ្រាំបានមួយប្លង់គឺពិបាកមែនតើអញ្ចឹងអស់ក្តីបារម្ភក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីវិធីសាស្ត្រដែលយើងបង្កើតវីដេអូបែបហ្នឹងណាមានភាពងាយស្រួលអត់អីលំបាកទេណាអ្វីសំខាន់គឺយើងត្រូវការរៀបស៊ីននៅខ្លួនឯងហើយយើងត្រូវការរៀបចំដោយខ្លួនឯងថាយើងចង់បានស៊ីនអីយើងចង់បានធ្វើម៉េចអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងបន្ទាប់ពីបងប្អូនបានឃើញវីដេអូបែបហ្នឹងហើយខ្ញុំគិតថាបងប្អូនចង់បានណាពុះវាជ្រោមែនទេអូខេឥឡូវយើងទៅមើលទាំងអស់គ្នានៃវិធីសាស្ត្រនៃការធ្វើត្រូវមានស៊ីនឬក៏រូបថត3សិនខ្ញុំមាន3ស៊ីននេះអូខេដើម្បីមកបង្ហាញឬក៏ដើម្បីយើងធ្វើគំរូតាមអូខេអញ្ចឹងបងប្អូនទាំងគ្នាយើងយក3ហ្នឹងបងប្អូនអាច screenshot ចេញពីណាក៏បានដែរអត់ជាបញ្ហាទេណាសំខាន់ដល់បងប្អូនចង់បង្កើតណាចង់បង្កើតស៊ីនហ្នឹងចង់បង្កើតប្លង់ហ្នឹងឬក៏ចង់បង្កើតចេញជាសាច់រឿងហ្នឹងអូខេតមកគឺបងប្អូនសរសេរបន្តិចណាសរសេរឡើងនេះបន្តិចមកអូខេបងប្អូនអាចសរសេរតាមខ្ញុំឬក៏បងប្អូនមានអីដែលបញ្ជាក់បន្ថែមដើម្បីធ្វើឲ្យវីដេអូឬក៏ script របស់យើងនឹងឬក៏ prompt របស់យើងនឹង detail ឬក៏ច្បាស់ណាឬក៏បងប្អូនអរគ្នាធ្វើអាចនិយាយបានថាand detail អញ្ចឹងទៅណាអញ្ចឹងទៅ and detail ប៉ុណ្ណឹងក៏បានដែរហ្នឹងប៉ុណ្ណឹងក៏វាស្អាតឲ្យយើងដែរអូខេយើងចុចប៉ុណ្ណឹងទៅអញ្ចឹងវានឹងរៀបចំ prompt របស់យើងដើម្បីបង្កើតចេញជារូបភាពនេះបងប្អូនណាឃើញទេនេះជា prompt ដើម្បីយើងយកទៅបង្កើតអូខេអញ្ចឹងយើង copy មកនេះ copy prompt ទី1នេះគឺជា prompt ទី1 prompt ទី2ឃើញទេហ្នឹងហើយអូខេអញ្ចឹងបន្តមកដើម្បីបង្កើតជារូបភាពបងប្អូនចូលទាំងអស់គ្នាចូលនៅក្នុង Vis ណាគឺវាសាយមុនវីដេអូមុនគឺខ្ញុំបានបង្ហាញដែរតែតើទៅនឹងប្រើ Vis នេះគឺល្អហ្នឹងហើយយើងចុចនេះមកអូខេខ្ញុំផាសកន្លែងហ្នឹងមកតមកគឺកន្លែងនេះយើងសម្រាប់កំណត់នៅទំហំតើបងប្អូនចង់បានទំហំមួយណាយើងយកប្តីទៅដើម្បីយើងធ្វើវីដេអូបែប long កន្លែងនេះយើងអត់ស្រេទេនេះគឺជា best quality ហើយយើងយក best quality អូខេតមកគឺយើងចុចសញ្ញាព្រួយឡើងនេះអញ្ចឹងវានឹងរៀបចំចេញជារូបភាពរបស់យើង website នេះល្អស្រួលបង្កើតមែនទែនហើយយើង generate ចេញជា
video បានទៀតហ្នឹងហើយអូខេបែបហ្នឹងឃើញទេបែបហ្នឹងឬក៏បងប្អូនទាំងអស់គ្នាអាចថាមិនស្រឡាញ់ទេបងប្អូនអាចទាំងអស់គ្នាអាចធ្វើបន្ថែមទៀតឧទាហរណ៍ថា have to create more detail អញ្ចឹងទៅណាអញ្ចឹងទៅវានឹងរៀបចំឲ្យយើងបន្តទៀតហើយនេះក្នុងករណីដែលបងប្អូនទាំងអស់គ្នាមិនស្រឡាញ់ណាមើលទៅវាមិនតំណងមិនស្រឡាញ់មិនតំណងអីចឹងទៅណាឃើញទេនេះគឺជាស៊ីនណាបែបហ្នឹងឃើញទេឬក៏បងប្អូនទាំងអស់គ្នាមិនស្រឡាញ់ទៀតក្នុងករណីខ្ញុំបង្ហាញអស់ហ្មងខ្ញុំបញ្យល់ឬក៏ខ្ញុំប្រាប់ឲ្យអស់កុំឲ្យថាពេលខ្លះវាធ្វើទៅអត់ដូចខ្ញុំទេអញ្ចឹងយើងត្រូវធ្វើមិនទៀតអញ្ចឹងវាគៀងបងប្អូនទៅសេទៀតមកអូខេឲ្យច្បាស់យ៉ាងមកណាខ្ញុំបង្ហាញឬក៏ប្រាប់ពីរបៀបធ្វើឲ្យអស់ហ្មងដើម្បីកុំឲ្យស្មុគស្មាញពេលខ្លះដូចខ្ញុំបញ្ជាក់យ៉ាងធ្វើខ្ញុំបង្ហាញទៅវាយ៉ាងមែនប៉ុន្តែពេលដែលបងប្អូនយើងមួយចំនួនយកទៅធ្វើអត់ដូចខ្ញុំទេអញ្ចឹងវាពិបាកហ្នឹងពិបាកអូខេអញ្ចឹងប៉ុណ្ណឹងយើងបានហើយឃើញទេយើងបាន pro detail អូខេចាំមើលវាចេញមិនវិញវាមិនស្អាតយើងធ្វើទៀតយើងធ្វើតតែស្អាតណាយើងរៀបចំតតែស្អាតព្រោះមិនស្អាតយើងធ្វើទៅអីនន់តានេះទេអូខេវាតំណងដែរវាយ៉ាងដែរឃើញទេហ្នឹងឬក៏បងប្អូនអាចថាយើងមើលប្រងរបស់យើងបន្តទៀតមកនេះអូខេស៊ីនទី2នេះបងប្អូនណាឃើញទេនេះតំណងទេឡូយនេះឃើញទេទី3អូខេស្រឡាញ់បងប្អូនមើលទៅវាមានទៅដល់10ស៊ីននោះវាច្រើនសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាធ្វើនេះឃើញទេតំណងដែរនេះឃើញទេតំណងលយមួយយ៉ាងអូខេតទៀតមកអូខេលេខទី3ទី4អញ្ចឹងមកឃើញទេតំណងលយបើនិយាយទៅស្អាតយើងអាចធ្វើបានហើយក្នុងមួយ Gmail យើងអាចធ្វើបាន10វីដេអូដែរតំណងដែរស្អាតដែរឃើញទេនេះគេប្លង់ខ្ញុំគាត់ថាវីដេអូបែបហ្នឹងផ្ទុះតែស្រុកគេគឺចូលចិត្តមើលហ្មងអញ្ចឹងបើសិនមកបងប្អូនធ្វើបានអូខេល្អហ្មងហើយខ្ញុំឃើញ channel ថ្មីមួយដែលជារបស់ខ្មែរយើងធ្វើពីឡានទឹកដីអត្រជោគដីឡានទឹកដីពី AI ហ្នឹងគេមើលច្រើនគួរសមដែរតាហ្នឹងហើយប៉ុន្តែគាត់ថាអត់តអាចរកលុយបានទេប៉ុន្តែ channel ហ្នឹងគឺទៅមុខហើយមាន view ច្រើនហើយហ្នឹងឃើញទេនេះប្លង់ស្អាតឧទាហរណ៍ថាយើងចង់បាននេះអូខេខ្ញុំ copy នេះណាបើសិនបើយើងរកអាប្រមនេះមិនឃើញនឹងលេខទីម៉ាននេះណានឹងនៅទីម៉ាននេះបើសិនបើយើងចេះយើងដឹងអីអូខេអញ្ចឹងខ្ញុំចង់យកអាស៊ីនមួយហ្នឹងបង្កើតចេញជាវីដេអូណាឥឡូវបងប្អូនមើលរូបមួយហ្នឹងចង់បានមួយណាអូខេចង់បានមួយនេះហ៎បងប្អូនចុចលេខ animate គេបងប្អូនអស់ផាកប្រមហ្នឹងបងប្អូនចុច enter នេះមកយើងមើលវីដេអូរបស់យើងដែលបាន generate ហើយគឺបែបនេះបងប្អូនណាតំណងណានេះឃើញទេកូដមកមួយទៀតតំណងហ្នឹងណាលយមែនទេបងប្អូនចាប់អារម្មណ៍ហ៎បងប្អូនអាចធ្វើបានទេឬក៏មានគំនិតអីដែលថ្មីជាងហ្នឹងដើម្បីបង្កើតចេញជាសាច់រឿងមួយ upload ចូលទៅក្នុង channel YouTube របស់យើងអូខេអញ្ចឹងខ្ញុំ download មួយទុកអូខេអញ្ចឹងខ្ញុំចាប់ផ្ដើម generate បន្តទៀតមកហ្នឹងហើយដើម្បីយើងបង្កើតជាវីដេអូ scene ទី1ទី2ទី3អញ្ចឹងទៅហ្នឹងហើយអូខេបងប្អូនមិនដែរនេះតំណងអូខេខ្ញុំយករូបមួយនេះផានហ្នឹងមកអូខេយើងខ្ញុំ generate បងប្អូនអរគ្នាឥឡូវវីដេអូរបស់យើងរួចរាល់ហើយយើងមើលតិចមកនេះអូខេតំណងឲ្យបងប្អូនលយហ្នឹងហើយវាអាចថាលឿនតិចប៉ុន្តែយើងអាចដាក់ជា speed អីតិចទៅហ្នឹងហើយដាក់ slow បន្តិចណាហ្នឹងហើយគឺពេលទៅគឺអាចទទួលយកបានអេមមែនតើអញ្ចឹងនេះគឺជាវិធីសាស្ត្រមួយសម្រាប់ចែករំលែកទៅបងប្អូនទាំងអស់គ្នានៅពេលដែលចង់បង្កើតវីដេអូបែបហ្នឹងពីពួកអីបងប្អូននឹងស្រាប់ហើយវីដេអូបែបហ្នឹងគឺបើចង់បង្កើតគឺត្រូវការចំណាយពេលវេលាច្រើនក្នុងការផលិតហើយត្រូវតែមានគ្នាឬក៏ត្រូវការរៀបចំ background ឬក៏កន្លែងថតឲ្យបានស្អាតដែរហ្នឹងហើយអញ្ចឹងវិធីសាស្ត្រនេះគឺល្អអាច
យើងធ្វើបានដល់ងាយស្រួលមួយថ្ងៃមួយវីដេអូស៊ីផុយហ្នឹងហើយអូខេបងប្អូនអរគ្នាអញ្ចឹងនៅពេលដែលយើងបានវីដេអូហើយបន្តមកគឺយើងយកវីដេអូមករៀបចំនៅក្នុងកម្មវិធី editor ឬក៏ខ្ញុំប្រើប្រាស់ជាមួយនឹងកម្មវិធី CapCut បងប្អូនប្រើជាមួយកម្មវិធីមួយណាក៏បានដែរខ្ញុំមកទម្រាបគ្នាបែបនេះគឺដំបូងគឺខ្ញុំជា freeze មានតែដាក់ជារូបភាពសិនជារូបភាពស្លឹកតមកខ្ញុំដាក់សំឡេង day ណានេះជាសំឡេង day ជាង day មកតមកបានយើងទៅមុខអូខេនេះគឺជាវិធីសាស្ត្រឬក៏ style ទេហ្នឹងហើយឃើញទេទៅដោយមែនតើតដល់ពេលសំខាន់គឺខ្ញុំគិតថាវីដេអូហ្នឹងគឺនៅផ្ទុះមកឲ្យតែធ្វើរុញទៅសុកគេហ្នឹងហើយយើងដាក់ sound ណាដាក់ sound effect ដាក់ sound នេះគឺជាសំឡេងឡាននេះគឺជាសំឡេងបែបតុក្កតាអញ្ចឹងណាមើលទៅ start ទៅក៏ទៅហ្នឹងហើយអូខេឃើញទេនោះមែនតើលយមែនតើគឺស្អាតអាចទទួលយកបានហ្នឹងហើយលយអានេះវាស៊ីនខុសគ្នាតែគាត់ថាខ្ញុំធ្វើដើម្បីបង្ហាញបងប្អូនអរគ្នាណាដើម្បីចង់បានប្រភេទណាបងប្អូនរៀបចំដោយខ្លួនឯងប្រភេទហ្នឹងទៅអូខេបងប្អូនអរគ្នាអញ្ចឹងនេះគឺជាវិធីសាស្ត្រសម្រាប់បង្ហាញបងប្អូនអរគ្នាក្នុងការបង្កើតវីដេអូតុក្កតាបែបហ្នឹងដើម្បីអាចអាប់ឡូតចូលទៅក្នុង channel YouTube បានសង្ឃឹមថាបងប្អូនយល់ពីរបៀបនៃការបង្កើតសង្ឃឹមថាយល់ឬក៏បងប្អូនអាចធ្វើបានទាំងអស់គ្នាសង្ឃឹមថាបងប្អូនមានកម្លាំងចិត្តក្នុងការផលិតវីដេអូបែបហ្នឹងដើម្បីអាប់ឡូតចូលទៅក្នុង channel YouTube ដើម្បីសាងប្រាក់ចំណូលទាំងអស់គ្នាអរគុណសម្រាប់ការគាំទ្រឬក៏អរគុណសម្រាប់តាមដានវីដេអូរបស់ខ្ញុំរាល់ថ្ងៃអញ្ចឹងខ្ញុំអត់មានអីទេខ្ញុំមានតែអរគុណឬក៏រៀបដៃ10សម្រាប់បងប្អូនទាំងអស់គ្នាទេហើយខ្ញុំនឹងមានអីដែលថ្មីបន្ថែមទៀតសម្រាប់ចែករំលែកបងប្អូនទាំងអស់គ្នាអរគុណគ្រប់គ្នាជួបគ្នានៅវីដេអូក្រោយ